យើងមកហោះជាមួយនឹង DJI Neo 2ជាដំបូងយើងធ្វើការដោះជាមួយនឹងគម្របកាមេរ៉ាហើយកុំភ្លេចសាកថ្មឲ្យពេញផងឲ្យ4កាមេរ៉ានេះចុចបែបឲ្យចេញភ្លើងហ្នឹងហើយចុចទៅជាប់ចេះចុចមួយចឹងហើយចុចទៅជាប់ចេះវាលោតថ្មឡើង4កាមពេញគឺវាដំណើរការម៉ាស៊ីននេះបន្តមកទៀតយើងទុកវាចោលចេះហើយយើងធ្វើការបើកជាមួយ remote control ចុចមួយជើញទៅឲ្យជាប់ចឹងមកវាដើរពេញយើងចាំ drone ជាមួយ remote control ស្គាល់គ្នាសិននៅពេលហើយនេះវាលោតសាកថ្មអញ្ចឹងមានវាស្គាល់គ្នាណាមិញវាសាកថ្មមកតិចវាស្គាល់គ្នាអីយើងធ្វើការ download app មួយនេះឈ្មោះថា DJI Fly នេះកុំភ្លេច download app ឈ្មោះ DJI Fly ហ្នឹងហើយកុំភ្លេចដោតខ្សែចេះដោតខ្សែខាងក្រោយដោតចឹងមកវានឹងធ្វើការ load ស្គាល់ជាមួយនឹង drone តែម្ដង DJI Neo 2ជាបែបហ្នឹងហើយយើងចុចពាក្យថា Go Fly ចឹងមកនេះយើងនឹងឃើញ view កាមេរ៉ារបស់វាតែម្ដងកាមេរ៉ារបស់ Neo 2នេះខ្ញុំសេរីងាកចោខ្ញុំសេរីងាកឡើងឃើញអត់កាមេរ៉ាវាគឺច្បាស់ល្អមែនតើច្បាស់ត្រជាក់ភ្នែកតែម្ដងយើងអាចថតបានរហូតដល់ 4K 60 frame ចង់សេរីមក 4K 60 frame ក៏បានដែរឥឡូវខ្ញុំធ្វើការងាកឲ្យអ្នកគ្នាមើលថាកាមេរ៉ា drone នឹងផ្ទាល់ណែ OK ងាកស្ដាំងាកឆ្វេងងាកស្ដាំងាកឆ្វេងឡើងលើចុះក្រោមអូច្បាស់ខ្លាំងបាទច្បាស់ត្រជាក់ភ្នែកដឹងថាកាមេរ៉ាវាគឺថតយកជាការបានណាចង់ថតផ្ដេកក៏បានចង់ថតបញ្ឈរក៏បានដែរនេះបើយើងចុចមកបញ្ឈរចឹងមកវានឹងការ crop វីដេអូយើង automatic តែម្ដងអញ្ចឹងគឺវា crop នៅក្នុង 2.7K 60 frame ថតបានរហូតដល់2ម៉ោងជាងបាទព្រោះវាមាន store វាមាន memory ក្នុងហ្នឹងរហូតដល់ 49G អញ្ចឹងគឺយើងថតបានច្រើនឥឡូវយើងធ្វើការហោះហើរវាណាបច្ចេកម៉ូទ័រវានេះរុញឲ្យចំកែមកែមពីរនេះចំកែមកែមពីរនេះមកត្រូវវាវិលម៉ូទ័រហើយយើងធ្វើការរុញឲ្យឆ្វេងឡើងវាធ្វើការហោះឡើងតែម្ដងជាមួយខ្ញុំរុញឡើងណាណែឃើញអត់ហោះឡើងគឺ smooth តែតគ្នា DJI Neo ហោះឡើង smooth មាន sensor នៅខាងក្រោមនោះផងមាន LiDAR មានអីនិយាយទៅទំនើបខ្លាំងហ៎បាទ Neo 2ទំនើបខ្លាំងហ៎ហើយកាមេរ៉ាវិញគឺច្បាស់ញាក់ត្រជាក់ភ្នែកតែម្ដងណែ smooth smooth ខ្លាំងមែនទែនចង់បានល្បឿនលឿនល្បឿនធម្មតាល្បឿនយឺតអីគឺយើងអាចសេរីបានទាំងអស់តែម្ដងដឹងថាទំនើបហើយឥឡូវយើងរៀនហោះវានេះរៀនហោះវាគឺធ្វើការដឹងពី joystick ពីរនេះសិននេះយើងប្រកាន់លើ joystick ពីរនេះសិនសម្រាប់ drone គឺយើងឈរពីក្រោយបែបហ្នឹងដាក់ក្បាលវាទៅខាងមុខហើយយើងធ្វើការនេះ control ខាងនេះសិនខាងនេះគឺរុញឡើងលើគឺ drone ឡើងលើរុញចុះក្រោមគឺ drone ចុះក្រោមរុញងាកឆ្វេងគឺវាងាកឆ្វេងឬងាកស្ដាំគឺវាងាកស្ដាំងាយងាយមែនតើហើយបើចង់ទៅមុខទៅក្រោយបាទគឺសេរីប៊ូតុងខាងស្ដាំនេះ joystick ខាងស្ដាំហ្នឹងណារុញទៅមុខបែបនេះគឺវានឹងធ្វើការទៅមុខអានេះដោយសារតែវាមាន sensor អញ្ចឹងវាចាប់បានទៅវាទៅរួចទេនេះគឺវាលោ sensor មកក្រហមអានេះយើងចង់មកក្រោយយើងរុញមកក្រោយវិញនេះមកក្រោយបានដោយសារតែ sensor វាចាប់បានដែរអញ្ចឹងខ្ញុំធ្វើការបិទនេះសិននេះរុញមកក្រោយមកនេះគឺមកក្រោយគឺវាមកក្រោយមកស្ដាំមកស្ដាំមកឆ្វេងមកឆ្វេងអូលយខ្លាំងមែនតើហើយនិយាយពីថាបើនឹងវិញនឹងដូចចងខ្សែអញ្ចឹងបាទនឹងដូចចងខ្សែអញ្ចឹង drone មើលបាននេះឃើញអត់ហោះនឹងល្អមែនតើហើយ sensor វានេះអា sensor នេះ sensor ខាងមុខវិញហ្នឹងចាប់បានណាគឺវាលោតជុំវិញនឹងទាំងអស់តែម្ដងអញ្ចឹងជាមួយនឹង DJI Neo 2បាទសេរីមើលម្នាក់មួយគ្រឿងបានចង់បានឈុតថ្ម3ក៏បានឈុត drone មួយតលេក៏បានចង់បាន drone តទេក៏បានដែរយើងលក់គ្រប់ set ទាំងអស់តែម្ដងចង់បាន set ណាតើទៅមកសួរបាន Neo 2ថ្មីមានការធានាមួយឆ្នាំពេញបាទអរគុណច្រើនកុំភ្លេចមានចង្អុលអីគឺ comment សួរទៅបានបាទកាមេរ៉ាច្បាស់ខ្លាំងណា។